នេះพวกអត់ស្ដាប់ទេឈ្មោះគេតញ៉ៃត្រីឈ្មោះគេសូพวกតញ៉ៃត្រីឈ្មោះអីត្រីខាងឈ្មោះគេអូពេជ្រឈ្មោះមិនក្រៅគេចប់បាត់ចាយហើយកុំមកឲ្យតិចទៅនោះក៏អញទៅទៅអត់ស្រែនោះអត់ទៅទេអីសូនេះគេអត់ម្ចាស់ស្រែទេម្ចាស់ស្រែគេមិញប្រវៀងដានយើងម្ចាស់ស្រែហ្នឹងនាំយើងទៅលេងណាណីយើងអត់ទៅយើងឆ្លាតដែរឥឡូវមកឈោដេញត្រីហូចតានេះនេះក្តេ3-0ខំសុភឹងខំហ៎